សូមគោរពជំរាបសួរលោកលោកស្រីប្រិមិត្តពុកម៉ែបងប្អូនដែលកំពុងតែជួបបាក់ស្ដាប់ Sweet FM ជាទីគោរពរាប់អានសម្រាប់ពេលនេះកម្មវិធី Sweet និទានប្រជុំរឿងប្រេងខ្មែរបានវិលមកជួបប្រិមិត្តបងប្អូនជាថ្មីម្ដងទៀតហើយដែលមាននាងខ្ញុំកញ្ញាជាអ្នករៀបចំសម្រាប់ថ្ងៃនេះ Sweet និទានសូមនាំយករឿងឆ្កែខាំពពែយកមកជម្រាបជូនកាលពីព្រេងនាយមានកងវាលពពែម្នាក់ជាកម្មកររបស់សេដ្ឋីបានគៀងពពែទៅស៊ីស្មៅនៅក្បែរព្រៃមួយកាលនោះមានថ្មើរព្រៃម្នាក់បាននាំឆ្កែចំនួន3ចូលក្នុងព្រៃនោះដែរដើម្បីទៅរកអុសនិងបន្លែថ្មើរព្រៃបានឃើញហ្វូងពពែនៅទីនោះក៏នាំឆ្កែចេញឲ្យឆ្ងាយពីហ្វូងពពែប្រហែល60ឈៀមព្រោះខ្លាចឆ្កែខាំពពែបន្ទាប់មកថ្មើរព្រៃក៏ចូលទៅសម្រាកក្រោមម្លប់ឈើមួយដើមលុះត្រូវខ្យល់រំភើយត្រជាក់ទន់ត្របកភ្នែកថ្មើរព្រៃក៏សម្រានលក់ទៅពេលនោះមានកូនពពែមួយក្បាលដើរចេញពីហ្វូងចម្ងាយប្រហែល60ឈៀមក៏ជួបនឹងឆ្កែរបស់ថ្មើរព្រៃហើយឆ្កែទាំងនោះក៏ចោមរោមខាំកូនពពែរហូតដល់ស្លាប់នៅទីនោះអ្នកកងវាលពពែស្ទុះរត់ស្រែកដេញឆ្កែយ៉ាងខ្លាំងសំដៅទៅកន្លែងដែលឆ្កែកំពុងខាំពពែថ្មើរព្រៃក៏ភ្ញាក់ឡើងភ័យឆោឡោទើបនិយាយអង្វរអ្នកកងវាលថាមនីលសំឡាញ់សូមអ្នកកុំខឹងនឹងខ្ញុំអីខ្ញុំអត់បានដឹងថាពពែអ្នកមកក្នុងទីនេះទេមុននេះបន្តិចខ្ញុំខ្លាចឆ្កែខ្ញុំខាំពពែសំឡាញ់ឯងបានជាខ្ញុំនាំឆ្កែចេញឲ្យឆ្ងាយពីហ្វូងពពែរបស់អ្នកប្រហែល60ឈៀមទោះបីថ្មើរព្រៃអង្វរអ្នកកងវាលពពែយ៉ាងណាក៏គេមិនសុខចិត្តទើបអ្នកកងវាលទៅប្រាប់សេដ្ឋីជាចៅហ្វាយសេដ្ឋីក៏ហៅថ្មើរព្រៃមកស្ដីបន្ទោសហើយដាក់កំហុសឲ្យសងថ្លៃពពែរបស់ខ្លួនថ្មើរព្រៃក៏មិនព្រមសងថ្លៃពពែនោះដែរព្រោះសំអាងថាខ្លួនមិនមានកំហុសសេដ្ឋីក្តៅចិត្តខ្លាំងណាស់ព្រោះអាងថាខ្លួនមានទ្រព្យសម្បត្តិក៏ប្រាប់ថ្មើរព្រៃទៀតថាបើឯងមិនព្រមសងទេអញនឹងទៅប្តឹងដល់ចៅក្រមឲ្យកាត់ទោសឯងហើយថ្មើរព្រៃនិយាយបន្តថាមែនហើយលោកសេដ្ឋីធ្វើអីចឹងទើបអាចរកខុសត្រូវឃើញល្ងាចនោះលោកសេដ្ឋីបានយកប្រាក់ជាច្រើនទៅសូកដល់ចៅក្រមចៅក្រមទៅចរិតទទួលសំណូកហើយប្រាប់សេដ្ឋីថាលោកសេដ្ឋីមិនបាច់ព្រួយទេចាំខ្ញុំគម្រាមវាឲ្យសងពពែមួយជា4ទើបរួចខ្លួនបើវាមិនសងទេខ្ញុំនឹងដាក់ទោសវាឲ្យធ្ងន់ដៃព្រឹកឡើងចៅក្រមទៅចរិតទៅកាន់សាលាក្តីឃើញសេដ្ឋីនឹងថ្មើរព្រៃនៅក្នុងទីនោះក៏សួរធ្វើពើថាលោកសេដ្ឋីនឹងថ្មើរព្រៃអញ្ជើញមកមានការអ្វីចៅក្រមទី2ជម្រាបថាសេដ្ឋីនឹងថ្មើរព្រៃមកនេះមានវិវាទនឹងគ្នាត្រូវកាត់ក្តីក្នុងថ្ងៃនេះចៅក្រមទៅចរិតសួរទៅសេដ្ឋីថាលោកមានរឿងមិនសុខចិត្តដូចម្តេចសេដ្ឋីឆ្លើយថាថ្មើរព្រៃនេះឲ្យឆ្កែខំពពែខ្ញុំស្លាប់ហើយមិនព្រមសងថ្លៃពពែខ្ញុំទៀតគេជាមនុស្សបំពានលើច្បាប់ព្រោះហេតុនេះហើយបានជាខ្ញុំមិនសុខចិត្តចូលមកឲ្យលោកកាត់សេចក្តីឲ្យបានសុចរិតលោកចៅក្រម
ទុច្ចរិតក៏និយាយទៅថ្មើរព្រៃថាអ្នកឯងអីក៏អាក្រក់ម្លេះឲ្យឆ្កែខំពពែគេស្លាប់ហើយនៅមិនព្រមសងពពែគេទៀតអ្នកឯងត្រូវតែសងពពែលោកសិទ្ធិមួយជា4បើមិនសងនឹងមានទោសថ្មើរព្រៃក៏និយាយតវ៉ាតាមសេចក្តីពិតទើបតែបានពីបីម៉ាត់ចៅក្រមទុច្ចរិតស្រែកគំរាមខ្លាំងៗថាឆាប់ចេញទៅទៅយកលុយថ្លៃពពែមកសងលោកសិទ្ធិថ្មើរព្រៃទាល់គំនិតក៏យំដើរចេញពីសាលាក្តីក្នុងកាលនោះធនជ័យបណ្ឌិតព្រះពោធិសត្វដើរចេញពីបំរើស្ដេចពេលថ្មើរព្រៃឃើញហើយក៏ដើរទៅក្រាបបង្គំប្រាប់ធនជ័យបណ្ឌិតតាមដំណើររឿងទាំងអស់ធនជ័យក៏នាំថ្មើរព្រៃចូលទៅកាន់សាលាកាត់ក្តីវិញចៅក្រមឃើញធនជ័យបណ្ឌិតក៏នាំថ្មើរព្រៃមកសួរថាលោកបណ្ឌិតនាំថ្មើរព្រៃកំណាចនេះមកធ្វើអ្វីឬក៏មកឲ្យកំហុសខ្ញុំធនញ្ជ័យតបថាមិនដូច្នោះទេខ្ញុំចង់ដឹងថាតើថ្មើរព្រៃម្នាក់នេះមានរឿងដូចម្តេចបានជាលោកកាត់ក្តីឲ្យគេសងថ្លៃពពែសេដ្ឋី1ជា4បើតាមខ្ញុំដឹងលោកកាត់ក្តីនេះមិនត្រឹមត្រូវទេចៅក្រមឬធនញ្ជ័យបណ្ឌិតថាដូច្នេះក៏ភ័យតក់ស្លុតញ័រខ្លួនដែលខ្លាចបញ្ញាបារមីរបស់ធនញ្ជ័យបណ្ឌិតពេលនោះធនញ្ជ័យបណ្ឌិតសួរទៅថ្មើរព្រៃចំពោះមុខអ្នកទាំងអស់គ្នាអំពីបញ្ហានេះថ្មើរព្រៃឆ្លើយតាមពិតថាខ្ញុំនាំឆ្កែទៅព្រៃបានជួបនឹងហ្វូងពពែរបស់អ្នកកវីលដោយខ្ញុំខ្លាចឆ្កែខ្ញុំខំពពែគាត់ខ្ញុំក៏នាំឆ្កែទៅឲ្យឆ្ងាយពីពពែគាត់ប្រហែល60ឈៀមហើយខ្ញុំក៏នាំឆ្កែចូលទៅសម្រាកក្រោមដើមឈើមួយដើមដែលមានម្លប់ត្រជាក់ល្ហឹមលុះត្រូវខ្យល់ត្រសៀកត្រសៀកខ្ញុំក៏ទទួលទានដំណេកលក់ទៅស្រាប់តែឮមាត់កងវិលស្រែកថាឆ្កែខំពពែស្លាប់ហើយមកចាប់កំហុសខ្ញុំឲ្យសងធនញ្ជ័យបណ្ឌិតសួរអ្នកកងវិលថាតើពពែនេះឆ្កែខំក្នុងទីណាខំក្នុងហ្វូងពពែឬអ្នកកងវិលឆ្លើយថាខំក្នុងទីចិត្តដាំឈើដែលថ្មើរព្រៃបានសម្រាកពេលនោះធនញ្ជ័យបណ្ឌិតសួរបញ្ជាក់ទៅចៅក្រមទាំងអស់ថាត្រូវកាត់ឲ្យកំហុសទៅខាងណាចៅក្រមទាំងអស់នៅស្ងៀមចៅក្រមទុច្ចរិតឆ្លើយថាសូមលោកបណ្ឌិតកាត់ក្តីឲ្យបានសុចរិតចុះធនញ្ជ័យបណ្ឌិតកាត់សេចក្តីថារឿងនេះមិនត្រូវឲ្យថ្មើរព្រៃសងពពែសេដ្ឋីទេត្រូវឲ្យកងវិលពពែសងវិញទៅត្រូវព្រោះខ្លួនជាអ្នកខ្វៀលពពែហេតុអ្វីក៏បណ្ដោយឲ្យពពែដើរចេញពីហ្វូងចម្ងាយ60ឈៀមមិនបានប្រមូលឲ្យជួបជុំគ្នាបើតាមច្បាប់ថ្មើរព្រៃត្រូវមានអំណាចស្ដីបន្ទោសដល់កងវិលពពែព្រោះខ្លួនប្រហែសគ្មានគំនិតរឿងឆ្កែខំពពែដែលនឹងខ្ញុំបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះប្រិមិត្តពុកម៉ែបងប្អូនអ្នកស្ដាប់ជាទីគោរពដោយពេលវេលាបានមកដល់ទីបញ្ចប់កម្មវិធីស្វីតនិទានប្រជុំរឿងព្រេងខ្មែរសូមគ្រប់លាត្រឹមតែប៉ុណ្នេះថ្ងៃស្អែកវិលមកជួបតាមពេលវេលានឹងម៉ោងដដែលនេះខ្ញុំសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះការជួមតាមដានស្ដាប់ពីសំណាក់ប្រិមិត្តពុកម៉ែបងប្អូនសូមខន្តីអធិស្ឋាននរាល់កំហុសខុសឆ្គង
សូមគ្រប់ជូនពរសូមឲ្យប្រិមិត្តបងប្អូនទាំងអស់សូមឲ្យជួបនៅក្តីសុខចម្រើនរោគទទួលទានមានបានគ្រប់ក្រុមគ្រួសារសម្រាប់ពេលនេះនាងខ្ញុំកញ្ញាសូមអរគុណសូមជម្រាបលា